បាទអឺថ្ងៃនេះលោកគ្រូមានពិសោធន៍អ្វីថ្មីដែលបង្ហាញខ្ញុំទេបាទខ្ញុំមានពិសោធន៍មួយដែលតកតទៅនឹងចលនារង្វិលបាទអូអញ្ចឹងគឺដំបូងយើងខ្ញុំមានអាដុំឈើនេះមួយណាហើយខ្ញុំជាប់ទៅនឹងខ្សែខ្សែនេះយើងជាប់ទៅនឹងចំណុចមួយណាគេឃើញថាបើសិនណាយើងបើលោកគ្រូទាញខ្សែហ្នឹងទៅតែដុំឈើហ្នឹងថាទីដេញដេញបាទណាហើយទាញមើលអាបាទខ្ញុំសង្កេតឃើញថាដុំឈើនេះផ្លាស់ទីដោយចលនារំកិលត្រង់បើផ្លាស់ទីដោយចលនារំកិលត្រង់បាទតាមទិសនៃកម្លាំងដែលខ្ញុំប្រើវាបាទចុះបើសិនណាជាខ្ញុំបដូរអាយើងតែយើងគិតថាចំណុចចាប់របស់វានៅយ៉ាងដូចម្ដេចណែដែលយើងទាញទៅទៅឲ្យវាផ្លាស់ទីតាមត្រង់នឹងចំណុចចាប់នៃកម្លាំងហ្នឹងនៅទៅណាចំណុចចាប់នៃកម្លាំងចាអូខ្ញុំគិតថាគឺនៅត្រង់ចំណុចប៉ះនឹងអង្គធាតុនេះតែម្ដងណាចំណុចចាប់នេះនៅត្រង់នេះនេះចាប់បើស្នាយយើងបដូរចំណុចចាប់ណែបដូរចំណុចចាប់នឹងឲ្យនៅជំហៀងចេះវិញណែតើដល់ពេលលោកគ្រូទាញទៅតើដុំឈើនឹងវាផ្លាស់ទីដូចណែខ្ញុំគិតថាវាផ្លាស់ទីដោយចលនារំកិលត្រង់ដដែលណាតែឧទាហរណ៍ចាំមើលបាទម្ដងទៀតអាអូតែយើងឃើញមិនខ្ញុំសង្កេតឃើញមុនដំបូងដូចមានចលនារង្វិលអាអញ្ចឹងវាវិលសិនណាវាវិលសិនបាននៅពេលណាដែលចំណុចចាប់នេះមិននៅត្រង់ជាមួយនឹងទិសនៃកម្លាំងទើបបានវាផ្លាស់ទីដោយចលនារំកិលបាទឃើញណាអញ្ចឹងវានឹងយើងថាហេតុអីបានជាបដូរចំណុចចាប់ទៅហើយវាធ្វើឲ្យយើងទាញទៅដោយកម្លាំងដដែលហើយវាធ្វើឲ្យវាវិលណាអញ្ចឹងវានឹងមើលបន្តទៅទៀតមានមើលពិសោធន៍មួយទៀតយើងហៅថាហុងអំបោះរមៀលនេះយើងមានហុងអំបោះរមៀលណាយើងមានសម្ភារៈដែលយើងមានគឺមានហុងអំបោះណាយើងហុងអំបោះហ្នឹងអំបោះដែលរុំវាខាងក្នុងណាបាទបាទហើយអាដេកូនេះយើងដាក់គាត់ថាឲ្យមានធ្ងន់បន្តិចណាឲ្យវាធ្ងន់បន្តិចណាទៀតដល់ពេលយើងយេបាទយើងដាក់ឲ្យធ្ងន់នេះតែវាអត់មានអំពើអីតកតងជាមួយនឹងអំបោះហ្នឹងនេះបាទណាចេះយើងមើលបើយើងលាតចេះទៅនេះយើងទាញដាក់3ទាញណាដាក់3ទាញយើងគិតថាចំណុចចាប់វានៅចំណុចចាប់របស់វានៅត្រង់កន្លែងដែលវាប៉ះនឹងអំបោះនេះបាទបាទណាអញ្ចឹងបើគូទាញចុងខ្សែទាញចុងខ្សែនេះម្ខាងទៅតាមទិសដេកណាទាញតាមទិសដេកគឺទិសស្រោជាមួយនឹងប្លង់តប់របស់យើងបាទបាទតើហុងរបស់ហ្នឹងនឹងធ្វើចលនាដូចណាមកបើតាមកំណត់ខ្ញុំគឺវាផ្លាស់ទីមកក្រោយវិញផ្លាស់ទីទៅក្រោយណាបាទហេតុអីបានជាលោកគ្រូគិតថាអំបោះហ្នឹងផ្លាស់ទីទៅក្រោយចេះវិញខ្ញុំគិតថាចំណុចចាប់នេះត្រង់ចំណុចនេះចំណុចចាប់ត្រង់ចំណុចនេះគឺជាចំណុចចាប់នៃកម្លាំងទាញរបស់យើងបាទបាទអញ្ចឹងដល់ពេលដែលយើងទាញទៅគឺ
អឺវានឹងមានការរង្វល់ថយក្រោយទៅវិញបាទបាទដោយសារវាខ្សែនេះវារលាបាទខ្សែហ្នឹងវារលាបាទចឹងទូទាញមើលទាញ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 ឲ្យវាស្របណាជាមួយនឹងប្លង់នេះយ៉ាងថាទាញតាមទីដេកបាទបាទនេះតាមទីដេកតែយើងទាញទៅមិនចឹងវិញគ្រូខ្ញុំគិតថាវារមៀលថយក្រោយប៉ុន្តែវាបែរជារមៀលមកមុខតាមទិសនៃកម្លាំងវិញបាទចឹងតែនេះកម្លាំងយើងយើងទាញទៅតាមទិសណាពីឆ្វេងទៅស្ដាំចឹងវារមៀលទៅតាមនឹងវារមៀលទៅតាមទិសនៃកម្លាំងយើងបាទបាទនៅពេលហ្នឹងគឺអាត្រង់កន្លែងទិសនៃកម្លាំងនេះហើយនឹងហុងបាសនេះវាវាកើតបានជាមុំមងរង្វិលមួយនេះធ្វើឲ្យវាវិលទៅតាមទិសនៃកម្លាំងយើងបាទបាទណាអានេះយើងដាក់ខ្សែនៅខាងក្រោមណាចុះបើយើងដាក់ខ្សែនៅខាងលើចេះវិញតែព្រោះគិតថាវាផ្លាស់ទីដូចមុនណាអូពេលនេះលោកគ្រូនឹងយើងដាក់ខ្សែនៅខាងក្រោមណាបាទបាទខ្សែនៅក្រៅឥឡូវយើងត្រឡប់ទៅវិញដើម្បីឲ្យខ្សែនៅខាងលើវិញបាទបាទអូតែហើយទីដូចមិនដែរបាទគួរចាប់អារម្មណ៍ណាតែហងរបស់ហ្នឹងវារមៀលទៅតាមទិសនៃកម្លាំងដូចមិនដែរឬអត់ខ្ញុំថាដូចគ្នាបាទដូចគ្នាបាទរមៀលមករកដៃខ្ញុំតាមទិសនៃកម្លាំងហ្នឹងបាទបាទចឹងវាបញ្ជាក់ថាកាលណាយើងប្រើកម្លាំងទាញមួយទៅតាមទិសណាទៅតាមទិសដៅណាគឺហុងរបស់ហ្នឹងវារមៀលទៅតាមទិសដៅនៃកម្លាំងហ្នឹងបាទបាទណាតែលោកគ្រូអាចគិតថាបើយើងបដូរទិសនៃកម្លាំងទាញបដូរទិសនៃកម្លាំងទាញឲ្យបានកើតបានមុំណាមួយកើតបានមុំណាមួយតែយើងគិតថាហុងអំបោះហ្នឹងនៅតែរមៀលទៅតាមទិសនៃកម្លាំងនឹងដូចពីមុនដូចថាពិសោធន៍កាលនៃទីមុនមិនដែរឬអត់ថាដូចថាយើងមិនយើងបដូរយើងទាញតាមទិសដេកណាបាទបាទបើយើងទាញវាទៅតាមទិសដែលបើកើតបានមុំណាមួយជាមួយនឹងផ្លាស់ដេកវិញតែវានៅតែផ្លាស់ទីដោយរមៀលនេះដោយរមៀលអញ្ចឹងរហូតដូចជាករណីទាំងពីរខាងដើមដែរឬយ៉ាងម៉េចខ្ញុំគិតថាខុសគ្នាខុសគ្នាបាទមិនដែរខុសគ្នាយ៉ាងម៉េចខ្ញុំគិតថាវានឹងមានចលនារំកិលចលនារំកិលបាទចលនារំកិលលើប្លង់ដេកបាទចលនារំកិលលើប្លង់ដេកបាទគេយើងប្រែប្រួលមុំរបស់វានេះណាប្រែប្រួលមុំរបស់វានេះយើងទាញវាទៅហើយតែវាហ៎បាទតែមិនដែរបើមុំរបស់វាប៉ុណ្ណឹងហើយយើងធ្វើមើលបាទបាទយើងប្រែប្រួលមុំវាតែអូហ៎វាមានចលនារង្វល់ដែរចលនារង្វល់ដែរបាទតែហើយយើងប្រែប្រួលមុំនឹងបន្ថែមទៀតបន្ថែមទៀតទៅបាទអូខ្ញុំឃើញនៅពេលដែលតម្លៃមុំដល់ច
ំណុចណាមួយនោះហុងអំបោះគឺលែងរមៀលគឺវាផ្លាស់ទីដោយចលនារំកិលត្រង់ចលនារំកិលបាទឥឡូវលោកគ្រូកាន់អាទិសដៅហ្នឹងណាបាទអានេះជាទិសទិសដៅនៃកម្លាំងណាបាទនេះទិសនៃកម្លាំងបើយើងគិតទៅបើយើងគោះវាណាបើយើងគោះវាតាមទិសនៃកម្លាំងហ្នឹងទៅយើងឃើញថាមានវាចំណុចចាប់របស់វានៅត្រង់កន្លែងណាណាបាទបើចំណុចចាប់របស់វានៅត្រង់កន្លែងនេះតែបើស្អីយើងអាចបន្លាយនៃទិសនៃកម្លាំងហ្នឹងទៅយើងឃើញអូបាទបាទចំនៃទិសហ្នឹងទៅតាមនៅត្រង់កន្លែងណានៃផ្ទៃតុកបើសិនបើយើងបន្លាយទិសនៃកម្លាំងទៅលើផ្ទៃតុកវានឹងប៉ះចំចំណុចតម្រោរបស់ហុងអំបោះបាទណែបន្លាយទៅប៉ះចំចំណុចតម្រោនៃហុងអំបោះអញ្ចឹងករណីហ្នឹងនឹងយើងមានករណីមួយដែលមិនដែលហុងអំបោះហ្នឹងមិនអាចរមៀលបានដូចជាករណីខាងដើមទេណាបាទដោយសារតែទិសនៃកម្លាំងនេះបានប៉ះទៅនឹងចំណុចតម្រោនៃចំណុចតម្រោនៃហុងអំបោះបាទបាទឃើញណាដូច្នេះវាធ្វើចលនារំកិលវាអាចធ្វើចលនារំវិលទេបាទបាទបាទតើលោកគ្រូអាចគូសបង្ហាញអំពីអំពើនៃកម្លាំងដែលមានទៅលើហុងអំអស់ក្នុងករណីមុំពិសេសណាមួយដែលវាធ្វើឲ្យមានចលនារំកិលដែរឬទេលោកគ្រូឥឡូវយើងជ្រើសរើសយកតែមុំដែលធ្វើឲ្យវាធ្វើចលនារំកិលហ្នឹងណាបាទបាទបាទអញ្ចឹងអមថាយើងគូសជារង្វង់មួយដែលតាំងឲ្យហុងអំបោះបាទនេះខាងក្នុងនេះខាងក្រៅដែលប៉ះនឹងផ្ទៃតុបាទនេះដែលប៉ះនឹងផ្ទៃតុបអំបោះរបស់យើងគឺបាទអញ្ចឹងគឺប៉ះនៅត្រង់ចំណុចនេះណាបាទបាទនេះអញ្ចឹងយើងទីនេះគឺទិសនៃកម្លាំងបាទណានេះគឺទិសនៃកម្លាំងទាញដែលយើងតាំងវាថាអេសបាទណាទិសនៃកម្លាំងទាញអញ្ចឹងបើសិនណាយើងបន្លាយមកបន្លាយនេះទិសហ្នឹងមកដូចយើងបង្ហាញនៅលើតុកនេះណាបាទបើយើងបន្លាយមានប៉ះចំណុចមួយនៃតម្រូវនៃផ្ទៃតុកនេះណាចាចំណុចនេះគេថាជាចំណុចអូយ៉ាងបាទណានេះចំណុចអូចឹងហេតុអីបាននិយាយវាធ្វើចលនារំកិលយើងថានេះបើយើងតាមវិសាលមិញទិសនៃកម្លាំងប៉ះចំណុចអូហ្នឹងចឹងអត់ឲ្យធ្វើឲ្យមានចលនារំកិលនឹងបាននេះចលនារំកិលមានន័យថាមុំម៉ងរបស់វាអត់មានណាបាទមុំម៉ងរបស់វាអត់មានចឹងវាអត់អាចធ្វើឲ្យវាវិលចាហេតុអីបានជាយ៉ាងដូច្នេះអញ្ចឹងនៅត្រង់កន្លែងហ្នឹងវាមានកើតមានឡើងនៅកម្លាំងណាកើតកម្លាំង S នេះគឺយើងអាចបំបែកវាជាកម្លាំងផ្គុំ2ណាកម្លាំងផ្គុំ2ដែលកម្លាំងហ្នឹងគឺផ្គុំតាមទិសដេកណាកម្លាំងផ្គុំតាមទិសដេកហើយនឹងកម្លាំងតាម feature ហើយយើងយកចិត្តគូយកត្រង់ចំណុចបាទបាទអញ្ចឹងគ្រូចង់យកចំណុច
ចាប់មានបាទចានេះតាមទិសដេកបាទណាតាមទិសដេកចឹងនេះបំបែកកម្លាំងនេះជា2មកនិយាយថាយកតាមចុងនេះមកធំទៅគូមីតាមានណាបែកកម្លាំងនេះកម្លាំង1ចឹងទៅបាននេះកម្លាំងនេះ1កម្លាំង F1 ចឹងបាទចឹងវាកម្លាំងមួយទៀតតាមទិសឈរណាតាមទិសឈរអានេះគឺកម្លាំងតែគឺកម្លាំងទាំងពីរហ្នឹងនិយាយថានេះអេពីហ្នឹងណាកម្លាំងទាំងពីរហ្នឹងគឺកម្លាំងនេះណាគឺកើតឡើងពីបំបែកកម្លាំងទីនេះជាកម្លាំងទីហ្នឹងបាទឃើញណាហើយអញ្ចឹងអាកម្លាំងនេះជាយើងជាអំពើនៃផ្ទៃតុកនៃអំពើនៃផ្ទៃតុកទៅលើកសាលហ្នឹងទៅលើហុងបោះណាអញ្ចឹងមានកម្លាំងមួយទៀតដែលគេហៅកម្លាំងអីទម្ងន់របស់វាអញ្ចឹងហ៎បាទរឿងនឹងទម្ងន់របស់វាមានទម្ងន់របស់វានៃទម្ងន់បាទគេហៅទម្ងន់ហើយនឹងទម្ងន់ហើយនឹងអាកម្លាំងប្រតិកម្មនៃផ្ទៃតុកនេះគឺវាទប់ទល់គ្នាណាគឺទប់ទល់គ្នានេះជាប្រតិកម្មអញ្ចឹងនេះជាប្រតិកម្មនេះជាអំពើអញ្ចឹងកម្លាំងអំពើហើយនឹងប្រតិកម្មហ្នឹងវាសាមមូលគ្នាណាអញ្ចឹងគេវាកើតកម្លាំងនេះអញ្ចឹងវាបោកចូលគ្នាទៅគឺស្មើសូន្យអញ្ចឹងនៅសារកម្លាំងនេះប៉ុន្តែនៅពេលដែលវិលវាមានអំពើវិលវាមានអំពើមួយទៀតគឺតែអាចវិលបានដោយសារមានកម្លាំងអកិតអញ្ចឹងវាកើតមានកម្លាំងអកិតមួយដែលមានទិសដៅផ្ទុយពីកម្លាំងនេះណាជាកម្លាំងនេះហ៎គឺកម្លាំងកកិតណាកម្លាំងអកិតហើយកម្លាំងនេះហើយនេះក៏វាណាកម្លាំងពីរនេះអាចធ្វើឲ្យបោកចូលគ្នាទៅក៏ស្មើសូន្យមានន័យថាចាប់ត្រង់ចំណុចចាប់នេះកម្លាំងនេះក៏មានមួយម៉ង់មួយណាមានមួយម៉ង់មួយហើយនេះមានមួយម៉ង់មួយតែដៃមួយម៉ង់ទាំងពីរហ្នឹងវាបោកចូលគ្នាទៅស្មើសូន្យដែលអាចធ្វើឲ្យហុងរបស់នេះនឹងធ្វើចលនាបាទរំកិលណាចេះក្នុងការដែលធ្វើចលនារំកិលគឺដោយសារតែកម្លាំងដែលបង្កើតបានមួយមួយនេះណាកម្លាំងដែលបង្កើតបានមួយមួយនេះដែលយើងបំបែកចេញពី S នេះមកហើយនឹងកម្លាំងអកិតនេះគឺវាទប់ទល់គ្នាអញ្ចឹងនៅត្រង់ចំណុចមួយដែលទឹះវាដែលទឹះនៃកម្លាំងទាញនេះប៉ះទៅនឹងចំណុចទម្រឬក៏ចំណុចរង្វើនេះណាគឺនៅក្នុងករណីនេះគឺអត់មានចលនារង្វើទេបាទបាទអរគុណចំពោះការបង្ហាញអញ្ចឹងក៏ដូចជា
តើតើទៅនឹងមកម៉ោងនេះដែរគ្រូអាចគិតថានៅពេលដែលគ្រូចង់បើកឬក៏បិទទ្វារតើគ្រូត្រូវបញ្ចេញកម្លាំងយ៉ាងម៉េចដែលតើតើទៅនឹងជាមួយនៅនឹងអរង្វិលនៃទ្វារនោះដើម្បីឲ្យស្រួលបើកដើម្បីឲ្យស្រួលបិទណាតែយើងត្រូវប្រើកម្លាំងបញ្ចេញកម្លាំងដែលមានទឹះយ៉ាងដូចម្ដេចដើម្បីឲ្យយើងស្រួលតើតើទៅនឹងទៅនឹងតកៈទ្វារដែលជាអរង្វិលនោះអត់ឆ្លងតាមរយៈការវិសោធនេះខ្ញុំគិតថាអឺដើម្បីបិទឬបើកទ្វារឲ្យបានស្រួលទី1គឺខ្ញុំត្រូវការប្រវែងដៃខ្នោះវែងបាទទី2គឺខ្ញុំត្រូវប្រើកម្លាំងហ្នឹងឲ្យកែងទៅនឹងដៃខ្នោះហ្នឹងទឹះនៃកម្លាំងកែងនឹងទឹះនៃដៃខ្នោះហ្នឹងណាបាទតែដៃខ្នោះគឺប្រវែងពីតិចទ្វារបាទពីតិចទ្វារមកចំណុចកម្លាំងមានអំពើបាទអញ្ចឹងរួចមើលទៅចាក់តិចហ្នឹងបាទបាទគេអនុវត្តលោកគ្រូបើកទ្វារនេះមើលម្ដងលោកគ្រូដាក់ដៃរុញត្រង់ចុងនេះណាហើយនឹងម្ដងទៀតលោកគ្រូដាក់ដៃរុញត្រង់កន្លែងនេះតែលោកគ្រូគិតថាមួយណាស្រួលបើកជាងបាទចុះណាចឹងហើយយើងទីបិទចាំមកវិញសិនមកហើយលើដាក់ដៃម្ដងទៀតបាទថារុញដល់កន្លែងចុងនេះទៅអូបាទខ្ញុំគិតថារុញផ្នែកខាងចុងនោះគឺវាងាយជាងយើងប្រើកម្លាំងតូចប៉ុន្តែបើរុញផ្នែកខាងនេះបាទគឺយើងប្រើកម្លាំងធំណាស់បាទកម្លាំងធំណាស់បាទអាចចាំទៅមើលហេតុអីបានជានិយាយថានេះស្រួលជាងណាហេតុអីបាននិយាយថារុញកន្លែងនេះស្រួលជាងយើងហួរអាចបកស្រាយបានទេខ្ញុំគិតថាដោយសារតែប្រវែងដៃខ្នោះពីចំណុចតម្រូវមកចំណុចចាប់នៃកម្លាំងនេះវែងអញ្ចឹងធ្វើឲ្យមុំមងរបស់វាធំបាទប៉ុន្តែក្នុងករណីទី2ដែលខ្ញុំរុញនេះដោយសារតែប្រវែងវាខ្លីដៃខ្នោះខ្លីមកចំណុចចាប់នៃកម្លាំងខ្លីអញ្ចឹងមុំមងវាក៏មុំមងវាតូចអញ្ចឹងខ្ញុំត្រូវប្រើកម្លាំងធំជាងមុនដើម្បីឲ្យស្មើមុំមងនេះបាទខាងនេះបាទអញ្ចឹងនៅក្នុងការអនុវត្តនេះគឺថាដើម្បីធ្វើឲ្យទ្វារនឹងវិលបានស្រួលឬក៏មិនបានស្រួលគឺអាស្រ័យទៅលើមុំមងណាបាទបើមុំមងនេះកម្លាំងធំគឺទ្វារនឹងវិលបានស្រួលហើយអញ្ចឹងយើងត្រូវលៃយ៉ាងម៉េចធ្វើបកកានមុំមងនោះឲ្យបានធំអូបាទខ្ញុំយល់ហើយអញ្ចឹងយើងត្រូវធ្វើទ្វារយ៉ាងម៉េចឲ្យប្រវែងដៃខ្នោះវាឲ្យបានវែងរត់ទៅវែងគឺយើងប្រើកម្លាំងកាន់តែតិចបាទកាន់តែតិចបាទ